ឈូងណោប៉ៃប៉ៃភ្នំជ័យគិរីមេកុងណោទីបោះសែនត្រោជាងសំរងធម្មជាតិហាក់ឆ្លៀតរាក់ទាំងមនុស្សម្នីច្រើនណេះភ្ញាក់ចិនទេសនាប្រាសាទបុរាណប្រាងប្រានលំអដំណើរគេតោដំណោដូនតាចូលលើក្នុងភ្នំសំឡឹងចលសាមេកុងស្រស់ថ្លាទឹកហូរអនឡាយអោភ្នំហាន់ជ័យដីកំពង់ចាមស្រង់កំពង់សៀមសំរោឆាតឆាយកយគុណចៅភ្នំមនោរម្យគ្មានណាយប្រឹងសាទាំងឡាយឲ្យពោទេសចរភ្នំជ័យគិរីទីមិនចង់ឃ្លាតស្គាល់ហើយចង់ទៀនធម្មជាតិគុំដោរំជេរហាន់ជ័យគៀនជ័យបវតើអែនដីទេសចរកំសានទេសនាអោភ្នំហាន់ជ័យដីកំពង់ចាមស្រង់កំពង់សៀមសំរោឆាតឆាយកយគុណចៅភ្នំមនោរម្យគ្មានណាយប្រឹងសាទាំងឡាយឲ្យពោទេសចរភ្នំជ័យគិរីទីមិនចង់ឃ្លាតស្គាល់ហើយចង់ទៀនធម្មជាតិគុំដររំជេរហាន់ជ័យគៀនជ័យបវដែនដីទេសចរកំសានទេសនាដែនដីទេសចរកំសានទេសនា